រឿងក្តីដែលធ្វើឲ្យប្រទេសឥណ្ឌាខ្មាស់គេស្ទើរតែងើបមុខមិនរួចនោះគឺជាករណីប្តីប្រពន្ធមួយគូពួកគេជាអ្នកធ្វើដំណើរទេសចរជិះម៉ូតូជុំវិញពិភពលោកដោយចេញពីប្រទេសមួយទៅប្រទេសមួយប៉ុន្តែនៅពេលដែលទៅដល់ប្រទេសឥណ្ឌាស្រាប់តែត្រូវបានជនពាលមួយក្រុមចាប់នារីជាប្រពន្ធរំលោភបោកនៅនឹងមុខបុរសជាប្តីបាទពិតជាសាហាវមែនទែនករណីមួយនេះចាប់ប្រពន្ធគេបោកនៅនឹងមុខបុរសជាប្តីហើយមិនដឹងថាបុរសជាប្តីនឹងគាត់ឈឺចាប់ខ្លាំងប៉ុណ្ណាទេនៅពេលដែលឃើញគេរំលោភបោកប្រពន្ធខ្លួនឯងនៅនឹងមុខបែបនេះហើយប្រទេសឥណ្ឌាមានការខ្មាស់អៀនខ្លាំងមែនទែនដោយសារតែរឿងមួយនេះបានកើតឡើងនៅទីនោះដូច្នេះចង់ដឹងរឿងរ៉ាវលំអិតអំពីប្តីប្រពន្ធដែលជាអ្នកធ្វើដំណើរទេសចរជុំវិញពិភពលោកមួយគូនេះយ៉ាងណាខ្លះនោះតោះយើងចូលទៅកាន់វីដេអូទាំងអស់គ្នាជាដំបូងខ្ញុំនឹងនាំអ្នកទាំងអស់គ្នាឲ្យទៅដឹងពីប្រវត្តិខ្លះៗរបស់ប្តីប្រពន្ធមួយគូនេះប្តីប្រពន្ធមួយគូដែលជាអ្នកទេសចរពួកគេបានធ្វើដំណើរផ្សងព្រេងដោយជិះម៉ូតូជុំវិញពិភពលោកបុរសជាប្តីគាត់មានឈ្មោះថាវីតសែនជាជនជាតិអេស្ប៉ាញនិងនារីជាប្រពន្ធមានឈ្មោះថាហ្វឺណាន់ដាជាជនជាតិប្រេស៊ីលវីតសែននិងហ្វឺណាន់ដាពួកគេមានបំណងចង់ដើរទេសចរជុំវិញពិភពលោកដោយជិះម៉ូតូពួកគេបានធ្វើដំណើរទេសចរឆ្លងកាត់ប្រទេសជាច្រើនដោយចេញពីប្រទេសមួយចូលទៅប្រទេសមួយទៀតតាមរយៈការជិះម៉ូតូការធ្វើដំណើរជុំវិញពិភពលោករបស់ពួកគេគឺយប់កន្លែងណាពួកគេសម្រាកនៅកន្លែងហ្នឹងពេលខ្លះក៏ពួកគេចូលទៅសម្រាកនៅក្នុងសណ្ឋាគារឬក៏ផ្ទះសំណាក់ប៉ុន្តែពេលខ្លះទៀតនៅពេលដែលពួកគេទៅដល់តំបន់ដាច់ស្រយាលគឺពួកគេត្រូវបោះតង់ហើយដេកនៅក្នុងតង់នោះហើយបើទោះបីជាការបោះតង់នៅតាមតំបន់ដាច់ស្រយាលវាអាចនឹងមានហានិភ័យក៏ដោយក៏ប្តីប្រពន្ធមួយគូនេះពួកគេអត់ខ្លាចទេដោយសារតែពួកគេចង់សម្រេចក្តីស្រមៃដើរទេសចរជុំវិញពិភពលោកហើយទន្ទឹមនឹងការដើរទេសចរប្តីប្រពន្ធមួយគូនេះក៏ជាអ្នកបង្កើតមាតិកានៅលើបណ្ដាញសង្គមផ្សេងៗផងដែរដូចជា Instagram និង YouTube ហើយមាតិការបស់ពួកគេគឺធ្វើ vlog អំពីដំណើរទេសចរជុំវិញពិភពលោកនឹងឯងពួកគេទៅដល់កន្លែងណាពួកគេថតកន្លែងហ្នឹងហើយយកទៅផុសចែកចាយឲ្យแฟนๆរបស់ពួកគេមើលហើយនៅក្នុងរយៈពេល5ឆ្នាំនៃដំណើរទេសចរជុំវិញពិភពលោករបស់ប្តីប្រពន្ធមួយគូនេះពួកគេបានឆ្លងកាត់ប្រទេសចំនួន65ប្រទេសរួចមកហើយនិងគិតជារយៈចម្ងាយពួកគេបានធ្វើដំណើរជាង150,000គីឡូម៉ែត្រដោយការជិះម៉ូតូហើយដំណើរទេសចររបស់ពួកគេចូលទៅក្នុងប្រទេសនីមួយៗគឺអត់ដែលមានបញ្ហាអីទេពួកគេស្នាក់នៅនិងធ្វើដំណើរតាមផ្លូវដោយរីករាយនិងសុខសប្បាយហើយសម្រាប់ប្រទេសទី66ដែលពួកគេនឹងជ្រើសរើសសម្រាប់ដំណើរទេសចររបស់ពួកគេនោះគឺប្រទេសឥណ្ឌាហើយកន្លែងដែលធ្វើឲ្យប្តីប្រពន្ធមួយគូនេះមានការឈឺចាប់និងខ្លោចផ្សាបំផុតនោះគឺជាប្រទេសឥណ្ឌានឹងឯងនៅក្នុងខែកក្កដាឆ្នាំ2023បន្ទាប់ពីវីតសែននិងហ្វឺណាន់ដាបានធ្វើដំណើរឆ្លងកាត់ប្រទេសជាច្រើនពួកគេបានជួបប្រទះនៅរឿងរ៉ាវជាច្រើនដូចជាការដេកតាមផ្លូវដេកនៅក្នុងតង់ក្នុងតំបន់ដាច់ស្រយាលជាដើមប៉ុន្តែមើលទៅពួកគេហាក់ដូចជាសប្បាយចិត្តរីករាយនឹងជីវិតរបស់ពួកគេពួកគេបានធ្វើដំណើរឆ្លងកាត់ប្រទេសស៊ុកស៊ីអ៊ីតាលីអ៊ីរ៉ង់អ៊ីរ៉ាក់និងអាហ្គានីស្ថានហើយនៅទីបំផុតនៅក្នុងខែកុម្ភៈឆ្នាំ2024ពួកគេក៏បានធ្វើដំណើរចូលដល់ប្រទេសឥណ្ឌាហើយដំណើរកំសាន្តនៅក្នុងប្រទេសឥណ្ឌាពួកគេបានធ្វើដំណើរទៅកន្លែងជាច្រើននិងបានសម្របខ្លួនទៅតាមប្រជាជនឥណ្ឌាដែលរស់នៅក្នុងតំបន់ទាំងនោះបន្ទាប់មកនៅថ្ងៃទី1ខែមីនាឆ្នាំ2024វីតសែននិងហ្វឺណាន់ដាក៏បានធ្វើដំណើរទៅដល់ភាគខាងជើងនៃប្រទេសឥណ្ឌាពួកគេបានធ្វើដំណើរចូលដល់ភូមិតូចមួយមានឈ្មោះថាគូមហាតស្រុកឌូកានៃរដ្ឋចាខាន់វីតសែននិងហ្វឺណាន់ដាបានស្នាក់នៅក្នុងភូមិតូចនោះដោយការបោះតង់ហើយនេះក៏ជាពេលវេលាដែលធ្វើឲ្យពួកគេមានការឈឺចាប់ខ្លាំងបំផុតនៅក្នុងជីវិតនៅម៉ោង7យប់ពួកគេបានបោះតង់ស្នាក់នៅក្បែរផ្លូវធំប៉ុន្តែកន្លែងដែលពួកគេបោះតង់នោះគឺអត់មានផ្ទះអ្នកភូមិនៅជិតនឹងទេរបៀបថានៅរៀងឆ្ងាយពីផ្ទះអ្នកភូមិហើយនៅខណៈពេលដែលប្តីប្រពន្ធមួយគូនេះកំពុងតែដេកនៅក្នុងតង់នោះស្រាប់តែមានក្រុមជនពាលមួយក្រុមមានគ្នា7នាក់
បានចូលទៅក្នុងតង់របស់ពួកគេរួចចាប់ហ្វឺណាន់ដានិងវាយបុរសជាប្តីយ៉ាងដំណំក្រុមជនពាលទាំងនោះបានប្លន់យករបស់របរដូចជាទូរស័ព្ទលុយកាក់អីហ្នឹងហើយបើទោះបីជាវិតសែននិងហ្វឺណាន់ដាខំប្រឹងតដៃក៏អត់ឈ្នះក្រុមជនពាលទាំងនោះដែរដោយសារតែពួកគេមានគ្នារហូតដល់7នាក់មិនត្រឹមតែប៉ុណ្ណឹងទេក្រុមជនពាលទាំងនោះបានចាប់នារីជាប្រពន្ធគឺហ្វឺណាន់ដាទៅរំលោភបោកម្ដងម្នាក់ម្ដងម្នាក់រហូតដល់បានសម្រេចគ្រប់គ្នាបាទពិតជាឈឺចាប់មែនទែនហើយនៅពេលដែលក្រុមជនពាលទាំងនោះចាប់ហ្វឺណាន់ដាគឺពួកគេរំលោភនៅនឹងមុខបុរសជាប្តីតែម្ដងនៅនឹងមុខវិតសែនវិតសែនក៏អាចព្យាយាមតដៃប៉ុន្តែត្រូវបានក្រុមជនពាលទាំងនោះវាយនិងចាប់ដៃទាំងគូរបស់គាត់ពាត់ទៅក្រោយអញ្ចឹងគាត់ធ្វើអីអត់កើតទេបានត្រឹមតែសម្លឹងមើលបុរស7នាក់ធ្វើរឿងបែបនេះដាក់ប្រពន្ធរបស់គាត់បាទមិនដឹងថាវិតសែនគាត់ឈឺចាប់ខ្លាំងប៉ុណ្ណាទេនៅពេលដែលឃើញបុរស7នាក់ធ្វើរឿងបែបនេះលើប្រពន្ធខ្លួនឯងនៅនឹងមុខបែបហ្នឹងហើយនៅពេលដែលក្រុមជនពាលទាំងនោះរំលោភហ្វឺណាន់ដារួចហើយពួកគេក៏បានប្លន់យកលុយនិងទូរស័ព្ទដៃរួចចាក់ចេញទៅអស់ហើយសម្រាប់វិតសែននិងហ្វឺណាន់ដាវិញពួកគេឈឺចាប់ខ្លាំងមែនទែនប៉ុន្តែពួកគេអត់ដឹងថាត្រូវធ្វើម៉េចទេដោយសារតែរឿងរ៉ាវវាបានកើតឡើងទៅហើយហើយបន្ទាប់ពីក្រុមជនពាលទាំងនោះចាក់ចេញទៅអស់ពួកគេក៏បានគ្រាគ្នាដើរទៅរកមន្ទីរពេទ្យដែលនៅជិតនោះនៅពេលដែលពួកគេបានជួបក្រុមសមត្ថកិច្ចដើរល្បាតពេលយប់ក្រុមសមត្ថកិច្ចទាំងនោះក៏បានជួយនាំពួកគេទៅកាន់មន្ទីរពេទ្យហើយក៏បានសួរនាំពួកគេថាមានរឿងអីបានជាមានរបួសពេញខ្លួនអីចឹងទៅហើយវិតសែននិងហ្វឺណាន់ដាក៏បានប្រាប់ប៉ូលីសអំពីដំណើរដើមតងដោយដែលខ្ញុំបានរៀបរាប់ពីខាងលើមិញហ្នឹងទៅកាន់ប៉ូលីសហើយបន្ទាប់ពីរឿងមួយនេះបានកើតឡើងអ្នកស៊ើបអង្កេតគេក៏បានតាមចាប់ខ្លួនជនពាលទាំង7នាក់នោះដោយជាដំបូងគេចាប់បាន3នាក់ហើយ4នាក់ទៀតគេចាប់បាននៅថ្ងៃទី6ខែមីនាឆ្នាំ2024ហើយសម្រាប់វិតសែននិងហ្វឺណាន់ដាបន្ទាប់ពីទទួលបានរឿងរ៉ាវដ៏ជូរចត់មួយនេះនៅក្នុងប្រទេសឥណ្ឌាពួកគេក៏បានផុសវីដេអូមួយនៅក្នុង Instagram ដោយនិយាយរៀបរាប់អំពីរឿងរ៉ាវដែលបានកើតឡើងនៅក្នុងយុគនោះហើយវីដេអូមួយនោះគឺផ្ទុះខ្លាំងមែនទែនមានអ្នកចូលទៅទស្សនារហូតដល់រាប់លានដងហើយរឿងមួយនេះបានធ្វើឲ្យប្រទេសឥណ្ឌាខ្មាស់គេខ្លាំងមែនទែនអត់ដឹងយកមុខទៅទុកនៅណាទេដោយសារតែគេដើរទេសចរជាច្រើនប្រទេសមកហើយគឺអត់ដែលមានរឿងអីទេប៉ុន្តែនៅពេលដែលចូលទៅដល់ប្រទេសឥណ្ឌាបែរជាជួបរឿងបែបនេះទៅវិញហើយប្រទេសឥណ្ឌាត្រូវបានគេសើចចំអកដោយសារតែគ្មានសណ្ដាប់ធ្នាប់ហើយមួយវិញទៀតសម្រាប់ភ្ញៀវទេសចរដែលគេចង់ទៅលេងប្រទេសឥណ្ឌាខ្ញុំជឿថានៅពេលដែលគេដឹងរឿងមួយនេះហើយពួកគេប្រកាសជាមានការខ្លាចរអាគេអត់ចង់ទៅលេងប្រទេសឥណ្ឌាទៀតទេដោយសារតែគេខ្លាចជួបរឿងបែបហ្នឹងដែរហើយសម្រាប់រឿងមួយនេះប្រទេសឥណ្ឌាក៏បានធ្វើការសុំទោសជាសាធារណៈផងដែរខ្ញុំអត់សូវដឹងថាប្រជាជនឥណ្ឌាពាក់ព័ន្ធជាមួយនឹងរឿងផ្លូវភេទហ្នឹងវាយ៉ាងម៉េចទេប៉ុន្តែករណីរំលោភសិទ្ធិសន្តិវៈគឺមានច្រើនមែនទែនហើយនេះមិនមែនជារឿងធម្មតាទេរំលោភប្រពន្ធនៅនឹងមុខប្តីគេហើយអ្វីដែលសំខាន់គឺបោករហូតទៅដល់7នាក់បាទពិតជាសាហាវមែនទែនអូខេអ្នកនរគ្នាហ្វឺណាន់ដាត្រូវបានប្រទេសឥណ្ឌាលើកឡើងថាគេនឹងផ្ដល់សំណងជូននាងនៅទឹកប្រាក់ចំនួន 12,000 ដុល្លារហើយសម្រាប់ការកាត់ទោសទៅលើជនឧក្រិដ្ឋទាំង7នាក់នោះគឺអត់ទាន់មានព័ត៌មានច្បាស់លាស់ទេប៉ុន្តែខ្ញុំជឿជាក់ថាប្រទេសឥណ្ឌានឹងដាក់ទោសជនឧក្រិដ្ឋទាំង7នាក់នោះយ៉ាងធ្ងន់ធ្ងរបំផុតដោយសារតែជនទាំង7នាក់នោះបានធ្វើឲ្យខូចមុខមាត់ប្រទេសឥណ្ឌាហើយរឿងមួយនេះវាក៏ជាបទពិសោធន៍ផងដែរសម្រាប់អ្នកទាំងអស់គ្នាដែលចូលចិត្តនិយមទៅបោះតង់នៅតាមតំបន់ដាច់ស្រយាលហើយសូមមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ធ្វើយ៉ាងណាកុំឲ្យមានរឿងរ៉ាវដូចជាករណីមួយនេះអូខេអ្នកទាំងអស់គ្នាខ្ញុំសូមបញ្ចប់ករណីមួយនេះត្រឹមហ្នឹងសម្រាប់អ្នកទាំងអស់គ្នាតើមានមតិយោបល់យ៉ាងណាខ្លះចំពោះករណីមួយនេះអ្នកទាំងអស់គ្នាអាចចូលរួមខមមិននៅខាងក្រោមបានហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តនៅការចែករំលែកមួយនេះនិងកុំភ្លេចជួយចុច Subscribe ក៏ដូចជាបើកសញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដល់ខ្ញុំបាទផងដែរជាចុងក្រោយខ្ញុំបាទក៏សូមអរគុណជួបគ្នានៅវីដេអូក្រោយ